ឬឆ្លោះគ្នារឿងអីខនអីអំឡាច់អីមកកុំខឹងគ្នាសម្បើម៉ែតែកុំឲ្យមើលមកលើញាតិប្អូនណាអឺចាក់ពីដែរអ៊ីវរូអាបានលីហើយកុំខូចម៉ែអឺជូឡាកាពីជូឡាជូឡាគេកាពីជូឡាបាននេះម៉ែណែម៉ែណែជូឡាយោអេហើយថៃអឺកាពីអូចាប់ពីតោះសួរមើលអឺគេចង់អោបសោះក៏មិនបានដែរក្រាន់ណាប៊ីវាយគេទៀតណែតែគេធំបានគេវាយវិញជូឡាឯងតាមតាដើមប្អូនធ្វើអីពួកគេមិនទៅឯងថាកុំឲ្យកេះគៀវកេះគៀវនោះស្ដាប់អត់បានទេអាចុះណាអេមិនហូចគេចឹងអោបឲ្យតែអោបអើអបតាដាលេទៅនាំប្អូនទៅជូឡានេះច្នៃគេឯជូឡាហ៎ច្នៃណាប៊ីក៏ច្នៃវ៉ាន់នេះអូហូចណាថាគេមិនលេងមួយឯងទេគេចង់វាយអើគេចង់ដេញវ៉ាន់នេះនោះចង់ឲ្យអោបចង់អីនោះមកអូអោបទៅម៉ែមិនថាអីអោបប្អូនទៅអើអូចឹងណាចាប់ដើមហោអីទៅណាចាស្អីជូឡាបង្អើគេបង្អើឯងនោះកូនញ៉ាប់អូនណាអូគេតែទទួលបងគេអូអាបានបានយ៉ាប់អូនយ៉ាប៊ីមកអឺយ៉ាប៊ីមកអីម៉ែយ៉ាប៊ីណែអឺបើមកបើប៊ីអីម៉ាក់លើកបងមកមកយ៉ាមកអីតែមកពីណាបងទៅទទួលហាបងទៅទទួលហ៎អឺពីអូនទៅទទួលហ៎មកខ្លះមកមកអើងើបទៀតឡើងលឿនទៅឡប់ជូណាបាននេះកំទៀងគេគេចឹងលើកជូឡាឡើងបានលើកជូឡាឡើងលើកវាឡើងមកថៃបានវាងើបវាដេកអីឲ្យលើកជូឡាឡើងមកកុំឲ្យវាដេកកូនឈរណែអាបានចង់លេងជាមួយគេ